វីរុងដ៏ធំហុំពួតលោកាឈ្មោះវីអាកូរ៉ូណាកូវីដ19ងាយឆ្លងងាយការពារគ្រប់គ្នាតាមក្បួនកូវីដ19ឆ្លងមិនបានប្រើប្រាំងរាល់ថ្ងៃសម្អាតអនាម័យកុំបីកន្តើយវិធីងាយសងធ្វើចាប់បងអូនណាយការពារបានហើយកូរ៉ូណាចង់រៃកុំភ័យកុំខ្លាចបន្លាចខ្លួនឯងស្ដាប់ព័ត៌មានខ្លាញ់បំពងកាលៃឆ្នៃអុយទេខ្លួនល្បីស្លាប់អីស្លាប់ទៅស្ដាប់ព័ត៌មានរឹតប្រកបច្បាស់លឿនមុនផ្សាយទាំងអស់ពីនិតត្រឹមត្រូវអាចទុកចិត្តបានគូតែស្ដាប់ទៅស្ដាប់បានជាផ្លូវបំភ្លឺខ្លួនអេខ្លាចបិសាចព័រមានបំភ្លៃបំពៀនលែងហ៊ានហាថ្លែងព្រោះគេលែងជឿគ្រប់ទីកន្លែងឆ្នោះព័រមានខ្លែងខ្លាចរលាយមិនខានគ្រប់ទំនិញក្រមាម៉ាស់កុំប្រាស់លើងថ្លៃលលមុំដំឡៃអាចចំនិញបានកុំកាប់កុំកោគេញួបប្រមាណអាណិតក្មេគ្រប់ប្រាណបានបនជ្រើនអើយវីរុងដ៏ធំហុំពួតលោកាឈ្មោះវីអាកូរ៉ូណាកូវីដ19ងាយឆ្លងងាយការពារគ្រប់គ្នាតាមក្បួនកូវីដ19ឆ្លងមិនបានលើយយកក្រមាឬម៉ាស់ប្រើប្រាំងរាល់ថ្ងៃសម្អាតអនាម័យកុំបីកន្តើយវិធីងាយសងធ្វើចាប់បងអូនណាបានហើយកូរ៉ូណាចង់រៃកុំភ័យកុំខ្លាចបន្លាចខ្លួនឯងស្ដាប់ព័ត៌មានខ្លាញ់បំពងកាលៃតែងលឺតែងខ្វះបំភ្លឺគេឆ្នៃអុយទេខ្លួនល្បីស្លាប់អីស្លាប់ទៅប្រកបច្បាស់លឿនមុនផ្សាយទាំងអស់ពីនិតត្រឹមត្រូវអាចទុកចិត្តបានគូតែស្ដាប់ទៅស្ដាប់បានជាផ្លូវបំភ្លឺខ្លួនឯងយល់អង្គភ័យខ្លាច
បំពេញលែងហ៊ានហាក់ខ្លែងព្រោះគេលែងជឿគ្រប់ទីកន្លែងឆ្នោះព័ត៌មានខ្លែងខ្លាយរលាយមិនខាន គ្រប់ទំនិញក្រមាម៉ាស់កុំប្រាស់លើងខ្លៃលលមុំតម្លៃអាចចំនិញបានកុំកាប់កុំកោគេហួសប្រមាណអាណិតក្មេងគ្រប់ប្រាណបានបនជ្រើ